ជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ដែលកំពុងតែទស្សនាវីដេអូខ្លីរបស់ខ្ញុំជាទីគោរពស្រឡាញ់ខ្ញុំវិរិយាថ្ងៃនេះខ្ញុំសូមនិយាយប្រធានបទមួយដែលជារឿងខ្ញុំឃើញកើតឡើងជារៀងរាល់ថ្ងៃនៅក្នុងសង្គមហើយខ្ញុំមិនសូវមានឱកាសបរិយាយពីប្រធានបទមួយនេះព្រោះដោយសារតែការអញ្ជើញខ្ញុំទៅបកស្រាយនៅលើវេទិកាសាធារណៈផ្សេងៗកន្លងមកច្រើនតែពាក់ព័ន្ធទៅនឹងប្រធានបទភាពជាអ្នកដឹកនាំសហគ្រិនស្ត្រីកិច្ចការសង្គមអីចឹងណាតែពាក់ព័ន្ធនឹងអាប្រធានបទរៀងស៊ីជម្រៅទៅក្នុងសុភមង្គលគ្រួសារផ្ទះសម្បែងហ្នឹងខ្ញុំអត់សូវបាននិយាយចឹងថ្ងៃនេះខ្ញុំនិយាយដោយខ្លួនឯងដែលខ្ញុំរៀងទំនេរពីការងារបន្តិចខ្ញុំសូមលើកយកពីស្ត្រីដែលគាត់ស្វែងរកសមភាពនៅក្នុងជីវភាពប្តីប្រពន្ធពួកគាត់ម្នាក់តែងតែប្រកាសរកសមភាពតែគាត់មិនដែលគិតពីសមធម៌ទេសមភាពនិងសមធម៌នឹងខុសគ្នាយ៉ាងម៉េចនៅក្នុងជីវិតប្តីប្រពន្ធចឹងការរៀបការរវាងភេទពីរខុសគ្នាស្ត្រីនិងបុរសខ្ញុំអត់និយាយពីអ្នកស្រឡាញ់ភេទដូចគ្នាទេខ្ញុំនិយាយពីអ្នកដែលរៀបការទៅតាមធម្មជាតិគឺស្ត្រីនិងបុរសមុននឹងយើងចាប់ផ្ដើមជីវភាពប្តីប្រពន្ធគឺយើងបានតក់ឡងគ្នាអូខេជាមួយគ្នាហើយថាក្រោយពេលរៀបការយើងនឹងបង្កើតកូន1កូន2កូនប្រមាណអីចឹងទៅគឺយើងបានព្រមព្រៀងឯកភាពគ្នាហើយថាយើងនឹងព្យាយាមឲ្យចុះសម្រុងជាមួយនឹងក្រុមគ្រួសារសាច់ញាតិបងប្អូនសាច់ថ្លៃសាច់មិនថ្លៃអីនៅក្នុងផ្ទះសម្បែងឬក៏អ្នកខ្លះដែលគេមានជីវភាពធូរធារដូចថាឪពុកម្ដាយទាំងសងខាងក៏មានលទ្ធភាពខ្លួនឯងក៏មានប្រាក់សន្សំបានច្រើនដែរនោះរៀបការរួចបែកទៅនៅក្នុងផ្ទះសម្បែងផ្សេងមួយទៀតដែលមានសេរីភាពនិងឯករាជ្យភាពប៉ុន្តែអ្នកដែលរស់នៅប្រកបដោយភាពឯករាជ្យហើយហ្នឹងណាក៏ខ្ញុំសង្កេតឃើញហាក់ដូចជានៅមិនទាន់យល់អំពីសមភាពនិងសមធម៌ឯងខ្ញុំលើកឧទាហរណ៍មានស្ត្រីជាច្រើននៅក្នុងបណ្ដាញសង្គមហើយខ្ញុំឃើញមាន group គេស្អីគេទេគេបង្កើត group មកនឹងជាប្រមាណ100ប្រមាណ1000ទេសម្រាប់គេទៅជែកវែកញែកដោះដូរពិភាក្សាគ្នាតកតងនឹងប្រធានបទនៃជីវិតគ្រួសារខ្ញុំអាសាអានខ្ញុំអាសាចូលអានខ្ញុំអត់ដែរបញ្ចេញមតិនៅទីហ្នឹងទេពីព្រោះបើសិនជាខ្ញុំនិយាយបងឡាខ្ញុំនិយាយចេះបានអស់សេចក្តីតែបើទៅទៅសេពី3បន្ទាត់នៅក្នុងខ្ទង់ comment គឺវាមិនអស់ចិត្តនិយាយទៅវាអត់អស់សេចក្តីអញ្ចឹងហើយទៅខ្ញុំសម្រេចចិត្តថាថតដើម្បីនិយាយស្ត្រីខ្មែរយើងកាន់តែច្រើនឡើងច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃយើងឃើញខ្ញុំសរសើរតាមពិតខ្ញុំសរសើរដែលគាត់ពូកែចេះរកស៊ីចេះបង្កើតប្រាក់ចំណូលដោយខ្លួនឯងក៏ប៉ុន្តែទន្ទឹមនឹងភាពមានបានរបស់គាត់ការរីកចម្រើនផ្នែកហិរញ្ញវត្ថុរបស់គាត់គាត់ហាក់ដូចជាភ្លេចអីមួយយ៉ាងភ្លេចគុណធម៌គាត់ភ្លេចអភិបជាស្ត្រីខ្មែរយើងមិនមែនស្ត្រីអាមេរិកកាំងស្ត្រីអឺរ៉ុបទេណាយើងគឺស្ត្រីខ្មែរពាក្យថាស្ត្រីខ្មែរនេះនិយមន័យយើងជ្រាលជ្រៅណាថាស្ត្រីខ្មែរហ្នឹងគួរតែមានអត្តសញ្ញាណបែបណាលក្ខណៈអីបែបណាគឺស្ត្រីជាច្រើននៅក្នុងអ៊ីនធឺណិតភ្លេចហើយតាំងខ្លួនឯងជាស្ត្រីអឺរ៉ុបហើយក្រោយរៀបការរួចទៀមទាតែសមភាពអត់ទៀមទាសមធម៌ទេសមភាពមិនខ្មិច
គាត់គិតថាគាត់មានសមត្ថភាពចេញក្រៅផ្ទះរលួយដែរអញ្ចឹងបើសិនជាប្តីស៊ីផឹកគាត់គិតថាគាត់ក៏អាចដើរស៊ីផឹកបានដែរអាហ្នឹងសមត្ថភាពគឺភាពស្មើគ្នាគេធ្វើអីយើងធ្វើនឹងដែរគេចេញដើរផឹកស្រាស្ត្រីខ្លួនឯងហ្នឹងចេញដើរផឹកស្រាដែរគេដើរលេងយប់ខ្លួនឯងហ្នឹងដើរលេងយប់ដែរអាដើរហ្នឹងមិនប្រមាណទេខ្លាំងអាដើរឲ្យថតបោះ Facebook តែខ្ញុំនិយាយថា Facebook ដូចថាខ្ញុំប្រើតែ Facebook ខ្ញុំមិនដឹងថាគេបោះក្នុងអីផ្សេងទៀតទេណាហើយនិយាយឡើងលយលយធ្រួយភាសាវៀតណាមលយធ្រួយហ្នឹងព្រះផ្ដាស់តើតាមពិតនិយាយឡើងលយគេថាយើងជាស្ត្រីរឹងមាំយើងក៏មានសមត្ថភាពរលុយយើងក៏អាចចេញផឹកស្រាដើរលេងជុលកែវជាមួយបុរសនៅក្នុងផាទី birthday អីអីពេលយប់ប្រឡប់អីចឹងបានហើយក៏ខ្ញុំឃើញមានស្ត្រីដល់ទៅរាប់ពាន់អ្នកមានមតិគាំទ្រគាំទ្របើអ្នកខ្លះគាំទ្របែបរៀងឆ្លាតដែរអ្នកខ្លះគាំទ្រចេញមកអត់យល់អីលុយពេកទាំងទៅលំដាប់តែម្ដងចែយើងចែកគ្នាឲ្យដាច់ណារវាងភាពស្មើគ្នាអាមួយបុកមួយស្មើពីរហ្នឹងហើយនឹងមួយទៀតសមធម៌សិលធម៌គុណធម៌ចរិយាធម៌ភាពជាស្ត្រីថាអាហ្នឹងវាខុសគ្នាមិនថ្មីត្បិតតែថាយើងប្រកែមែនយើងអាចចេញខាងក្រៅរកលុយបានដោយបុរសក៏ពិតមែនតែធម្មជាតិបានបង្កើតឲ្យយើងជាភេទមួយដែលមានភាពល្អស្អាតថ្លៃថ្នូរនិយាយខ្លីមនុស្សស្រីថ្លៃថ្នូរជាងបុរសកុំថាមនុស្សប្រុសថ្លៃជាងស្ត្រីអត់ទេយើងមានភាពថ្លៃជាងបុរសច្រើនណាស់រហូតដល់ដូនតាយើងបានបន្សល់ទុកនៅមេពាក្យសម្រាប់ប្រើក្នុងភាសាខ្មែរសុទ្ធតែមេទាំងអស់មេតបមេផ្ទះមេអីចឹងណាគឺតម្លៃនៃស្ត្រីយើងខ្ពង់ខ្ពស់តែហេតុអីបានជាស្ត្រីខ្មែរឥឡូវនេះធ្វើឲ្យតម្លៃខ្លួនឯងធ្លាក់ចុះទាបអស់អាលិញអញ្ចឹងហើយប្រកាសខ្លួនឯងថាខ្លួនឯងនឹងថ្លៃថ្នូរទៀតយើងមានសមត្ថភាពមែនគេទទួលស្គាល់ហើយថាយើងខ្លាំងយើងប្រកែរលុយចេះលក់ដូរចេះឡាយចេះស្អីស្អីហើយចេះថែសម្ផស្សខ្លួនឯងឲ្យនៅតែស្រស់ស្អាតទៀតក៏ប៉ុន្តែដល់តែផឹកស្រាជុលកែវជាមួយនឹងមនុស្សប្រុសហើយថតបោះហនិយាយអួតអាងទៀតវាបាត់តម្លៃអ្នកដែលនាំគ្នា raise value គេហៅឲ្យតម្លៃគ្នានឹងប្រហែលជាស្ត្រីនៅក្នុងចម្ពោះដូចគ្នាតែស្ត្រីផ្សេងទៀតដែលគេមានការអប់រំមានចំណេះដឹងនៅក្នុងពូជពងវងតកូលថ្លៃថ្នូរនោះគេអាចបានឲ្យតម្លៃយើងឡើងហ្នឹងណាគេកំពុងតែមើលដោយភាពទឹះទាល់និងព្រួយបារម្ភពីយើងទៅវិញពីព្រោះតែអតចរិតរបស់យើងនឹងគឺជាហេតុជាបច្ច័យក្នុងការបង្កឲ្យមានអពមង្គលក្នុងគ្រួសារទៅថ្ងៃអនាគតអញ្ចឹងបើយើងរៀបការបង្កើតកូនហើយយើងនៅទៅប្រកាន់គំនិតថាយើងរលុយបានយើងអាចធ្វើបានដោយបរិសុទ្ធដែរអញ្ចឹងថ្ងៃក្រោយលេងគ្នាហើយអូនថ្ងៃក្រោយច្បាស់ជាលេងគ្នាហ្មងនៅអត់បានទេហើយលេងគ្នាក៏វាមិនមែនមកពីកត្តាតែមួយហ្នឹងទេតាមពិតទៅវាមានរឿងច្រើនផ្សេងទៀតរាប់មិនអស់ហើយតែខ្ញុំនិយាយពីបច្ច័យមួយហ្នឹងដែលអាចជំរុញឲ្យឈានទៅដល់ការបែកបាក់ក្នុងគ្រួសារបើសិនជាយើងក៏អត់ក៏តោមមានអំណួតរបៀបអញ្ចឹងយើងតែងតែនិយាយថាខ្លួនឯងហ្នឹងខ្លាំងរលុយបានពោពោះឆ្លងតលេបង្កើតកូនមើលកូនមើលចៅមនុស្សប្រុសគ្មានសមត្ថភាពបង្កើតកូនទេអញ្ចឹងគេនោះវាអន់ជាមិនចេះចុះគេទទួលស្គាល់តា
តាមពិតមនុស្សប្រុសពួកគេទទួលដែរថាគ្នាវាកើតមកវាអត់ស្បូនបកើតកូននោះបើមានគ្នាបកើតបាត់ហើយតែធម្មជាតិវាអត់ហើយធម្មជាតិបានបង្កើតភេទប្រុសមកឲ្យជាភេទមួយដែលលមົບកាមតណ្ហាអានោះត្រូវទទួលស្គាល់ហ្មងថាភេទមួយហ្នឹងគឺអញ្ចឹងហើយឃើញស្រីអត់បានទេទោះជាបុរសហ្នឹងល្អអស្ចារ្យស្មោះត្រង់នឹងប្រពន្ធប៉ុណ្ណាក៏លួចផិតក្បត់ក្នុងចិត្តដែរខ្ញុំហ៊ាននិយាយអញ្ចឹងមិនបញ្ចេញសកម្មភាពក៏លួចស្រឡាញ់គេនៅក្នុងចិត្តលួចមើលគេដែរចាដូច្នេះអ្វីដែលវាកើតចេញពីធម្មជាតិយើងត្រូវយល់ឲ្យច្បាស់ហើយបន្តមកសម្របសម្រួលហើយកុំគិតថាខ្លួនឯងអស្ចារ្យជាងគេត្រង់តែអាចបកើតកូនបានហ្នឹងវាអស្ចារ្យវាមែនទេលុះត្រាយើងយល់ដឹងច្បាស់ពីជីវភាពនៅក្នុងជីវិតប្តីប្រពន្ធនឹងហើយយល់ពីអ្វីទៅជាសមធម៌ណាសមធម៌មិនមែនសមភាពទេណាអាភាពស្មើគ្នានឹងដែលខ្ញុំលើកឡើងអំបាញ់មិញនឹងគឺស្មើរបៀបអាគេចេញទៅផឹកស្រាយើងចេញទៅផឹកដែរអូអញ្ចឹងបើគេមានស្រីក្មេងយើងនឹងទៅរកប្រុសក្មេងដែរហើយបើសិនគេជេយើងជេវិញទៅអូបើសិនប្រុសនឹងវាអាវ៉ាសាយយើងទៅធ្វើស្រីអាវ៉ាសាយដែរទៅរួមមិនអានឹងសមភាពហើយភាពស្មើគ្នាណាអានឹងការចង់បានរបស់ស្ត្រីជាច្រើនដែលខ្ញុំតែងតែសង្កេតឃើញអញ្ចឹងឥឡូវខ្ញុំចង់ពន្យល់ពីសមធម៌នៅក្នុងជីវិតប្តីប្រពន្ធដែលយើងត្រូវយល់ដឹងយើងត្រូវសម្របយើងត្រូវយល់ពីអ្វីទៅជា exchange ជាការដោះដូរគ្នាសក្តានុពលរៀងរៀងខ្លួនដែលយើងមានជាអ្វីហើយអាចដោះដូរគ្នាបានដោយវិធីណាដើម្បីបំពេញឲ្យគ្នាទៅវិញទៅមកឧទាហរណ៍ថាយើងរៀនអត់បានខ្ពង់ខ្ពស់ឯងត្រឹមជាប់បាក់ដប់អីទៅចុះឧទាហរណ៍រៀនជាប់ត្រឹមបាក់ដប់ហើយបុរសជាប្តីនឹងរៀនបានខ្ពស់ជាងយើងហើយមានសមត្ថភាពចេញធ្វើការងាររលួយបានច្រើនយើងមកចិញ្ចឹមគ្រួសារអញ្ចឹងក្នុងមួយខែបុរសនឹងទទួលរ៉ាប់រងទាំងអស់ប្រាក់ខែប្រពន្ធការធានាចំណាយទៅលើហេរញ្ញវត្ថុសពបែបយ៉ាងនៅក្នុងផ្ទះសំបីអញ្ចឹងគឺថាគេរ៉ាប់រងទាំងអស់ហើយផ្នែកលុយកាក់ដូច្នេះក្នុងនាមជាស្ត្រីម្នាក់ដែលភរិយារបស់គេនៅក្នុងផ្ទះយើងត្រូវធ្វើអីយើងត្រូវបកកែចក្រានចានឆ្នាំងបកកែធ្វើម្ហូបបកកែមើលកូនបកកែចិញ្ចឹមកូនថែផ្ទះសំបីឲ្យមើលទៅមានផាសុខភាពសុខដុមរមនាថែរក្សាភ្លើងក្នុងកុំឲ្យវាចេញទៅក្រៅមានន័យថាមិនបង្កចំនួនរវាងសាច់ញាតិបងប្អូនដែលរស់នៅជុំគ្នាអ្នកខ្លះអត់នៅជុំគ្នានៅឯករាជ្យផ្ទះផ្សេងដាច់ប្រៃប្រពន្ធទេប៉ុន្តែឈិតទូស័ព្ទចាក់រុកគ្នាអុចអាលគ្នាញុះញង់គ្នាឆ្លោះសាច់ថ្លៃសាច់ថោកអីនោះនិយាយពីវល់អាហ្នឹងអត់ចេះរក្សាភ្លើងក្នុងណាវាចឹងណាហើយខ្លួនឯងអត់មានអីទេមានន័យថារៀនអត់បានច្រើនទេតិចតួចទេរ៉ូស៊ីអត់ចេះរ៉ូស៊ីអីទេធ្វើការងារក៏អត់ចេះធ្វើដែរអត់ដឹងថាត្រូវធ្វើម៉េចឲ្យបានលុយកាក់មកចូលក្នុងផ្ទះទេអាងមួយគឺអាងបកើតកូនអាងខ្លួនឯងហ្នឹងអាចបកើតកូនបានហើយចិញ្ចឹមកូនយកអានឹងធ្វើជាសក្តានុពលខ្លួនឯងក្នុងការបង្ក្រាបទៅលើអ្នកដទៃក៏ប៉ុន្តែវាមិនចេះតែបានផលដោយការគិតរបស់យើងទេណាវាមានអញ្ចឹងឯង
យើងយើងពោពោះបង្កើតកូនបានស្ត្រីផ្សេងក៏គេធ្វើបានដែរអញ្ចឹងបើសិនជាមានបញ្ហាក្នុងគ្រួសារលែងលះគ្នាប្តីហ្នឹងតែយកប្រពន្ធមួយទៀតក៏គេគិតអញ្ចឹងគេថាស្រីផ្សេងក៏គង់ទៅបង្កើតបានដែរមានខ្លាំងអីតឯងណាអញ្ចឹងយើងកុំឲ្យយកអាបញ្ហាអាចពោពោះបង្កើតកូនហ្នឹងយកមកធ្វើជាចំណុចខ្លាំងខ្លួនឯងក្នុងការបង្ក្រាបលើជីវិតគូលោកអ្នកដតីហើយខ្ញុំសូមអភ័យទោសខ្ញុំនិយាយនេះប្រយ័ត្នស្ដាប់ច្រឡំថាខ្ញុំទៅកាន់ជើងមនុស្សប្រុសមែនទេខ្ញុំអត់មានបានកាន់ជើងមនុស្សប្រុសទេហើយក៏អត់បានកាន់ជើងមនុស្សស្រីណាដែរខ្ញុំគ្រាន់តែចង់ពន្យល់ឲ្យយល់ពីសមធម៌និងសមភាពសមភាពនិងសមធម៌ហ្នឹងឲ្យចែកគ្នាឲ្យដាច់ខ្ញុំ review ឡើងវិញខ្ញុំសង្ខេបឡើងវិញបើសិនជាយើងជាស្រីរៀនអត់បានច្រើនហើយវាមិនចេះធ្វើអីរោស៊ីក៏មិនចេះធ្វើការងារអីក៏មិនចេះហើយចាំតែទទួលបានប្រាក់ឧបត្ថម្ភពីស្វាមីដែលគេជាអ្នកតរោស៊ីសូមឲ្យយើងមានអ្វីមួយយ៉ាងដើម្បីទូទាត់បង្គ្រប់ឲ្យគេវិញដូចជាពូកែថែរក្សាកូនចៅជួយអប់រំកូនហើយយើងរៀនបានតិចអត់ចេះបង្រៀនកូនទេគ្រាន់តែអប់រំផ្នែកសិលធម៌ផ្នែកការរស់នៅសុខុមាលភាពកុំឲ្យកូននឹងវាឈឺថ្កាត់ណាត្រូវអនាម័យក្នុងផ្ទះសំបែងហើយបើចក្រានចានឆ្នាំងវាមិនចេះទេព្រោះមានស្ត្រីខ្លះទៀតក៏អត់ចេះទេអត់ចេះដាំបាយអត់ចេះធ្វើម្ហូបឬថាគាត់រៀងខ្ជិលនឹងអាការងារកបិចកបុកហ្នឹងហើយអញ្ចឹងយើងទៅជួលអ្នកបម្រើទៅជួលមនុស្សផ្សេងទៀតឲ្យមកជួយធ្វើកិច្ចការងារក្នុងផ្ទះប៉ុន្តែយើងត្រូវមានចំណុចខ្លាំងមួយគឺភាពជាអ្នកដឹកនាំនៅក្នុងគ្រួសារអញ្ចឹងជាស្ត្រីមេផ្ទះហ្នឹងក៏ត្រូវតែមានភាពជាអ្នកដឹកនាំនៅក្នុងហ្នឹងដែរយើងមានលុយទៅជួលអ្នកបម្រើតើត្រូវប្រើមនុស្សរបៀបម៉េចដើម្បីឲ្យជីវភាពប្តីប្រពន្ធនៅក្នុងផ្ទះសំបែងហ្នឹងវារលូនទៅមុខអ្នកខ្លះមានលុយជួលគេមកប្រើប៉ុន្តែអត់ចេះប្រើមនុស្សទេចេះតែជេបចោច្រាឆ្អេះហើយខ្ញុំលឺផ្ទាល់ទៅជាអ្នកចិត្តខាងអីអ្នកចិត្តខាងខ្ញុំអីនឹងលឺសូភ្លើភ្លើឆ្កួតឆ្កួតល្ងងខ្ញុំគ្រាន់ណាឆ្កឹះការគិតបន្តិចថាបើគ្នាឆ្លាតដែលមកធ្វើអ្នកបម្រើយើងមកដាំបាយធ្វើម្ហូបបោះផ្ទះជួយផ្ទះឲ្យយើងបើគ្នាឆ្លាតនឹងទៅធ្វើអ្នកដឹកនាំបាត់ហើយគេចាញ់រោស៊ីបាត់ហើយមិនមកធ្វើអ្នកបម្រើយើងឯនោះខ្ញុំឧទាហរណ៍ទួចមួយឲ្យយើងយល់ដូច្នេះបើយើងខ្លួនឯងនឹងវាមិនចេះធ្វើអីសោះយកលុយនឹងមកចាត់ចែងជួលគេមកជួយមើលផ្ទះសំបែងក៏យើងត្រូវតែឆ្លាតក្នុងការដឹកនាំមនុស្ស12 3នាក់ leader នៅក្នុងផ្ទះនឹងគឺ lead មនុស្ស2 3នាក់នៅក្នុងផ្ទះនឹងឲ្យមានសេចក្តីសុខដែរតែនៅក្នុងបណ្ដាញសង្គម Facebook ដែលខ្ញុំឃើញណាវាអត់អញ្ចឹងហើយខ្ញុំវិភាគខ្លួនឯងទៅវាចាញ់ទៅអញ្ចឹងមានន័យថាស្ត្រីហ្នឹងមើលទៅដូចអត់ចេះរស់អីទេហើយក៏មិនចេះធ្វើការងារអីផ្សេងដែរដូចជាស្ត្រីមេផ្ទះអីចឹងណាហើយមួយថ្ងៃមួយថ្ងៃពីគាត់ drama គាត់និយាយដូចគាត់ទៀមទាសិទ្ធិសេរីភាពគាត់ចង់ឲ្យខ្លួនឯងហ្នឹងមានសមភាពតែគាត់អត់បានពិចារណាពីសមធម៌ណាអញ្ចឹងបើយើងអវត្តមានអ្វីមួយយ៉ាងយើងត្រូវតែមានអ្វីមួយយ៉ាងមួយទៀតដើម្បីដោះដូរមនុស្សប្រុសក៏អញ្ចឹងដែរអញ្ចឹងខ្ញុំនិយាយនេះសំដៅទាំងពីរនេះឯងតែគ្រាន់ថាខ្ញុំជាស្ត្រីហើយខ្ញុំធ្វើការងារជាច្រើននៅក្នុងវិស័យស្ត្រីអញ្ចឹងខ្ញុំចង់ផ្ដោតការអប់រំទៅលើស្ត្រីតែបើបុរសបានស្ដាប់ដែរនោះក៏សូមទទួលយកទៅពិចារណាខ្លះផងទៅថាកុំអាងខ្លួនឯងមានសមត្ថភាពរលុយរកាក់បានមកចិញ្ចឹមគ្រួសារហើយផ្លិចគិតពីធម្មជាតិរបស់មនុស្សស្រីអញ្ចឹងខ្ញុំមិននិយាយពីធម្មជាតិមនុស្សប្រុសហើយណាខ្ញុំចង់និយាយពីធម្មជាតិមនុស្សស្រីហើយក្នុងនាមខ្ញុំជាមនុស្សស្រីម្នាក់យ
ញុំដឹងថាមនុស្សស្រីផ្សេងទៀតប្រហែលជាដូចខ្ញុំដែរហើយរាប់ថាសំណាងដែលខ្ញុំបានសិក្សាពធខ្ញុំរៀនបរមត្តខ្ញុំអាចគ្រប់គ្រងចិត្តខ្លួនឯងបានច្រើនជាងការពីលើកមុនណាបើលើកមុនវិញចិត្តខ្ញុំអើយជួយចិត្តឲ្យគេសរសើរស៊ីជោហៀងជោបន្តិចមិនជោខ្លាំងទេហើយកាត់បន្ថយដែរហើយចង់ឲ្យគេយកចិត្តទុកដាក់ងាយបាក់ទឹកចិត្តងាយតូចចិត្តងាយស្រក់ទឹកភ្នែកអឺតែងតែគិតថាអ្នកដតីហ្នឹងមិនស្រឡាញ់ខ្លួនប៉ុន្តែឥឡូវអត់មែនអញ្ចឹងទេណាអាហ្នឹងខ្ញុំនិយាយពីការគិតរបស់ខ្ញុំពីមុនហើយខ្ញុំជឿថាសប្ដថ្ងៃនេះបច្ចុប្បន្ននេះក៏មានស្ត្រីជាច្រើនផ្សេងទៀតដែលគាត់មិនសូវបានស្វាធ្យាយក្នុងការសិក្សាពធអត់សូវមានធម៌នៅក្នុងខ្លួននេះហ្នឹងគឺប្រហែលជាចិត្តហ្នឹងដូចខ្ញុំកាលពីអតីតកាលចឹងឯងគឺងាយនឹងបាក់ទឹកចិត្តងាយនឹងទុនណាមនុស្សស្រីអញ្ចឹងបុរសបើដឹងអាចំណុចខ្សោយមួយហ្នឹងរបស់ស្ត្រីធម្មជាតិគាត់អញ្ចឹងហើយសូមបង្កើនការយល់ចិត្តទុកដាក់ដើម្បីសុខសុភមង្គលនៅក្នុងគ្រួសារបើថានិយាយផ្អែមល្ហែមអីហើយធ្វើអស់ពីសមត្ថភាពហើយអីហើយនៅតែផ្គាប់ចិត្តនារីនោះមិនបានទៀតអញ្ចឹងប្រហែលជាស្ត្រីហ្នឹងគាត់មានអីទាស់ខុសម្យ៉ាងហើយគាត់មានគុណវិបត្តិស្អីមួយទៀតដែរយើងចាត់ទុកចូលទៅក្នុងចម្ពោះពិសេសហើយចាពីព្រោះនៅក្នុងជីវភាពប្តីប្រពន្ធដែលក្រោយការលែងលះហើយមានអ្នកខ្លះចំណុចខ្សោយខាងស្រីនឹងច្រើនហើយគូខ្លះដែលបែកបាក់នឹងចំណុចខ្សោយខាងប្រុសនឹងវាច្រើនហើយគូខ្លះដែលបែកបាក់នឹងពេលខ្លះទៀតតាក់ទងនឹងសាច់ញាតិបងប្អូនចាហើយរឿងច្រើនណានិយាយទៅមនុស្សក្រោយការលែងលះគ្នាមានហេតុផលខុសៗគ្នារាប់រយចម្ពោះយើងអត់អាចនិយាយថាមកពីនេះមកពីនោះទេគឺពួកវាមកពីរឿងខុសៗគ្នាជាច្រើនដែលលុះត្រាតែយើងឲ្យភាគីទាំងសងខាងនិយាយចេញឲ្យអស់រៀងខ្លួនហើយយើងនៅឲ្យចំកណ្ដាលហើយយើងវិភាគបានដឹងហើយមួយទៀតសូមជាចុងក្រោយខ្ញុំនិយាយរៀងច្រើនតិចដែរហើយសូមឲ្យស្ត្រីខ្មែរយើងទាំងអស់អើបើស្ត្រីចូលសញ្ជាតិអាមេរិកកាំងហើយមិនបាច់យកដាក់ខ្លួននេះខ្ញុំនិយាយថាស្ត្រីខ្មែរយើងដែលនៅហៅខ្លួនឯងស្ត្រីខ្មែរនៅស្លៀកសំពត់នៅស្លៀកសារុងស្លៀកសំពត់នៅឡើយហ្នឹងផ្លាស់ប្ដូរចេញទៅណាអាការដែលបង្ហោះបង្ហាញបង្អួតជាសាធារណៈនៅវីរភាពនៃកៅស្រាការដើរលេងចូលបារការ៉ាអូខេជាមួយមិត្តភក្តិពួកម៉ាក់ទងវងហើយប្រកាសថាខ្លួនឯងស្ត្រីឆ្នើមស្ត្រីក្លាហានស្ត្រីអស់ចាមចេះមួយចោះមួយហ្នឹងងាកមកខ្ញុំមិនឲ្យផ្លាស់ប្ដូរ180 degree ថាត្រូវតែឆេងត្រូវតែដូរទាំងអស់ឯងតែគិតទាញចាប់ហ្វ្រាំងថយក្រោយវិញតិចគិតថាត្រូវហ៎ណាខ្លួនឯងធ្វើហ្នឹងតើមើលទៅត្រូវដែរឬអត់ចាហើយបើសិនជាចង់ប្រតិកម្មតបមកខ្ញុំវិញថាអ្នកគ្រូមួយហ្នឹងកន្លងមកដូចជានិយាយលើកទឹកចិត្តស្ត្រីហ្នឹងឲ្យក្លាហានហ៊ានឡើងឆាកហ៊ានធ្វើអីអីធំធំដើម្បីឲ្យវាស្មើមុខស្មើមាត់ជាមួយនឹងបុរសហើយមិនគាត់កើតស្អីគាត់ថ្ងៃហ្នឹងមកនិយាយហាក់ដូចជាចង់ទាញមនុស្សស្រីឲ្យថយក្រោយវិញអញ្ចឹងមែនទេណាស្ដាប់ខ្ញុំឲ្យយល់ណា
មិនមែនខ្ញុំទាញឲ្យធ្លាក់មកទៀតឲ្យថយក្រោយទេខ្ញុំកំពុងតែព្យាយាមគៀសយើងចេញពីផ្លូវខុសឆ្គងឲ្យចូលមកក្នុងផ្លូវកណ្ដាលផ្លូវដ៏ត្រឹមត្រូវមួយដែលអាចឲ្យស្ត្រីមានតម្លៃចាប្រយ័ត្នភ្លាត់ប្រយ័ត្នភ្លេចពីតម្លៃរបស់ខ្លួនឯងខ្ញុំអត់ខ្វល់ថាស្រីថៃស្រីយួនស្រីភូមាស្រីអាកាំងស្រីអីគេធ្វើអីទេកុំលើកយកមកប្រៀបធៀបថាស្រីនេះស្រីនោះស្រុកគេចេះស្រុកគេចោះអីកុំយកមកប្រៀបធៀបព្រោះយើងជាស្ត្រីខ្មែរខ្ញុំមិនហៅស្រីខ្មែរខ្ញុំហៅថាស្ត្រីខ្មែរណានៅមានប្រធានបទច្រើនទៀតដែលខ្ញុំចង់និយាយដូចជាអ្នកស្លៀកម៉ៃយ៉ូឈុតដាច់ទុយទុយចេញរូបរាងកាយស្ទើរតែទាំងស្រុងមួយទឹកសមុទ្រឲ្យថតទៅបោះដាក់ Facebook ដាក់អីអីហ្នឹងចង់និយាយខ្លះដែរតែអត់មានតរោរឿងគេថាខុសអីណាតែចង់និយាយតែអត់និយាយថ្ងៃនេះអាហ្នឹងខ្ញុំទុកលើកក្រោយភាគក្រោយខ្ញុំនឹងនិយាយថ្ងៃនេះចង់និយាយតែពីសមភាពនិងសមធម៌ដែលស្ត្រីកំពុងយល់ច្រឡំមេចាអញ្ចឹងសូមយើងរស់នៅក្នុងជីវភាពប្តីប្រពន្ធឲ្យមានសមធម៌ណាកុំគិតតែពីសមភាពអញ្ចឹងកាលណាយើងនិយាយតែពីសមភាពហ្នឹងបានតែយើងកំពុងទាមទារឲ្យមនុស្សប្រុសហ្នឹងទៅពោពោះឆ្លងតលេដែរហើយព្រោះធ្វើអីធ្វើឲ្យដូចគ្នាចាអញ្ចឹងសម្របទៅតាមធម្មជាតិគឺយើងត្រូវតែសម្បទានឲ្យគ្នាទៅវិញទៅមកនៅក្នុងលក្ខណៈមួយដែលអាចទៅរួចហើយបើថាលក្ខណៈទៅមិនរួចទេចាំតែជែកគ្នាបន្តទៅទៀតអរគុណច្រើនសម្រាប់ការតាមដានទស្សនាប្រកបដោយភាពរភាពយោគយល់អធិស្ឋានគ្នាកុំប្រកាន់គ្នាបើស្ដាប់ទៅទៅត្រង់ណាអីអាច message មកប្រាប់ខ្ញុំបានឬក៏ comment តាមវិធីណាក៏បានដែរខ្ញុំអានពេលខ្លះអានហើយបានឆ្លើយតបអីក៏កុំប្រកាន់ខឹងអីវាជួនកាត់តែច្រើនពេកលែងចង់តបហើយព្រោះតបមួយអត់មួយខ្លាចគេអន់ចិត្តហ៎អរគុណច្រើន